ៃទឹកនាំរពុទ្ធបរិស័ទយ៉ាងក្រើនសម្រាប់ពិចារណាលោកផងផលនេះជុំយ៉ាងក្រើនសម្រាប់ធ្វើពិធីនៅចម្រើនព្រះចន្ទឲ្យប្រាឧបជាThank you.
Thank you.
ានចន្លងផុតទៅហើយក៏ទៅផ្នែកថាគួរពង្រួមក៏សូម20ដងព្រោះថានេះជារបាំបុរាណមែនប៉ុន្តែពុំស្រុកនេះបានបង្ហាត់ទេបាទចាំអ្នកយោមបតបរិស័ទបញ្ចាក់ទៅទៅប្រកាសាប្រពុជាប្រតិបត្តិការប្រាក្រប្រអងបានធ្វើហើយនៅអតសញ្ញាណជាតិដែលបង្ហាញដោយការរួមដល់វត្តរងនៃអ្នកសម្បាសិលផលនៃសិលផលព្រះនេះគឺការហរបំពេញពរក៏បានកន្លងផុតទៅដើម្បីទៅឲ្យសេរលីឆ្លងតមិននឹងធ្វើពិធីអរតនីព្រះសម្មាទោសរបស់ព្រះជារតនីព្រះមន្ត្រីសំស្រុកស្រាជាយន្តរតយន្តោស្រាបតរេរីផ្លែប្រទេសព្រះអពុជាបាទនៅមិនមកបន្តទៀតគឺមានធ្វើអំផ្លែកណ្ដាប់អារម្មណ៍អំពីព្រះអនុបណ្ឌិតកបងសទៀនដោយព្រះសវណ្ណថេរោតថាវនិងព្រះអវាទសទៀនលោកព្រះអវាទព្រះអពុជារេរវណ្ណសិស្សស្រង់ធ្វើកិច្ចតាមមិនតែធ្វើកិច្ចសមាធិផលនេះតាមដំណឹងដល់លោកព្រូទេសាចារ្យព្រះសទៀនបានប្រកាសនៅបាក់អំណរទី1ព្រះអង្គប្រកែជូនព្រះឧបជាអំណរទី2ព្រះអង្គប្រកែព្រះគ្រូអតីតមនីវធម្មនីលំសានដែលជាអនិមន្តមកតាមជំរំនៅក្នុងកម្មវិធីបានឱកាសពេលនេះដូច្នេះខ្ញុំសនាសូមអរគុណអនិមន្តព្រះតេជប្រគុណព្រះឧបជាព្រះអង្គប្រទានអំណរជាប្រមេកុនខេតត្រូវតែយើងបានថ្វាយប្រកែជួរនៅក្នុងកម្មវិធីប៉ុនចម្រើនប្រជាជននិងសម្ពោឆ្លងតាមប្រៃរដ្ឋសភាបានទៅអស្ចារ្យពុទ្ធមតាមហានិពីនទុំបីអខាមឲ្យហងបើព្រះអង្គផងប្រាថ្នានៅសម្បត្តិណានោះអាចារ្យផ្អចំណោះជាវត្តព្រះរវាន់ព្រះសិស្រកអញ្ជើញចូលមកខាងក្នុងជាមកនៅប្រកដាណាជាញាតាជាវត្តប្រកបសមាធិអន្តររដ្ឋយន្តមានទឹកសមាធិចំពោះប្រកបជាព្រះជាវត្តបងទទួលជារៈអំពីប្រុសគ្រូដែលបម្រើកម្មវិធីឲ្យយើងខ្ញុំជាបាទដើម្បីធ្វើទឹកកាសមកយ៉ាងបាញ់តែវេសងវេសងរាជកាណាតាយាយតេសារៈណេតាតានណៃចាសៃឡានយាចានម៉ៃអនុកាងឡេSampai jumpa di video selanjutnya.
នឹងបរិបុណំអាមាបន្តេហើយក្រោយបន្តិចតើដើម្បីប្រសងក្នុងណាចូលនេះខ្ញុំប្រកាសណាសូមនមស្ការព្រះបង្គំព្រះធម្មជួតព្រះវិជាព្រះសសៃមន្តសូមព្រះបង្គំព្រះវិជាព្រះមីគុណខេតហើយខ្ញុំករណាទាំងឡាយជាសត្វសាមសិទ្ធជាសកលសូមក្រាបប្រតិបត្តិសូមខ្មាទោសដល់ពុទ្ធជានៅក្នុងពិធីបុណ្យចម្រើនព្រះជន្មដល់ព្រះមោសុស្ដីជ័យមង្គលនៅក្នុងវត្តវិលវត្តវស័យស្រុកដែលមានប្រសងគណៈកម្មការជាពុទ្ធបរិស័ទទាំងឡាយបានចូលរួមអំពីទូរៈក្នុងពុទ្ធសាសនាតាំងពីអូជាសមណេរភិក្ខុជាប្រធានរបស់ដោយជាប្រសិទ្ធសិទ្ធិសកលនៅសូមក្រាបប្រណិប័តសូមក្មាទោសដល់ព្រះឧបជាប្រធម្មជួចរលោកជោតដោយខ្ញុំករណាករណាទាំងឡាយមានការធ្វើទៅឆ្កាប់ឆ្កោឬក៏ផ្លាស់ផ្លត់ដោយកាយនិងវាចាដោយចិត្តណាមួយនៅសូមក្រាបប្រណិប័តសូមព្រះឧបជាមេត្តាខន្តីអភ័យទោសដោយយើងខ្ញុំករណាទាំងឡាយជាសសសានុសិទ្ធិក្នុងឱកាសនេះដោយចំណែកក្នុងឱកាសនៃពិធីបុណ្យចម្រើនព្រះជន្មដល់ព្រះវរសុស្ដីនេះយើងខ្ញុំករណាទាំងឡាយសូមថ្វាយព្រះប្រទេសពរដល់ព្រះវិជាបឋមជួតសូមព្រះអង្គប្រកបដោយសុខមាលភាពកម្លាំងពលំបរោប្រចាំភាសាយើងយូរមានបញ្ញាជ្រះថ្លាមានវ័យក្នុងការបំពេញការតបកិច្ចក្នុងពុទ្ធសាសនាបានចម្រុងចម្រើនរុងរឿងតទៅអនាគតកាលនៅសូមព្រះអង្គបានសម្ដែងតាមសេចក្តីប្រាថ្នាដោយខ្ញុំប្រកាសទាំងឡាយបានប្រគេនសូមអនុមោទនាបាទនេះសូមប្រសំវិជ្ជាសាស្ត្រសំខាន់ទាំងអស់ក្រាបប្រតិបត្តិថ្វាយបង្គំ៣អង្គណា៣ដងគ្រប់របស់កាយវន្តិកាយវន្តិកាយវន្តិ